ជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពនៃការបេះផ្កាថ្ងាន់សម្រាប់យកមកជ្រក់ហ្នឹងហើយផ្កាថ្ងាន់ជាមួយប្រពន្ធហើយនឹងជាមួយក្មួយហ្នឹងហើយនេះការបេះផ្កាថ្ងាន់យើងយកមកជ្រក់ដើម្បីធ្វើជ្រក់ហើយផ្កាថ្ងាន់នោះអត់មានសូវមានច្រើនទេបងប្អូនមានតិចទេប៉ុន្តែយើងបេះយកមកដើម្បីលាយជាមួយសណ្តែកបដោខ្លះអីឬក៏រសក់ខ្លះទៅនឹងលាយគ្នាទៅជ្រក់ហ្នឹងហើយហើយនេះគឺយើងក្មួយទៅតាមរត់តាមហ្នឹងហើយនេះគឺក្បៀតមកហើយការថ្ងាន់សម្រាប់តែបងប្អូនមួយចំនួនគឺអត់ស្គាល់ទេព្រោះការថ្ងាន់នេះគឺកន្លែងខ្លះគឺចាប់ដើមអស់ទៅហើយនេះបងស្រីទៅបេះម្ដងចឹងទៅគឺយើងបេះផ្កាថ្ងាន់សម្រាប់យើងយកទៅជ្រក់ឬក៏អីចឹងណារដូវនេះគឺរដូវដែលផ្កាថ្ងាន់វាផ្កាហើយចឹងទៅតំបន់កន្លែងខ្លះក៏វាខ្សត់អត់មានដែរកន្លែងខ្លះទៅក៏មានចឹងទៅហ្នឹងហើយចឹងទៅគឺយើងសម្រាប់យើងធ្វើជ្រក់ពេលល្ងាចគឺទៅបេះហ្នឹងគឺពេលល្ងាចនិយាយរួមទៅការថ្ងាន់កាលពីខ្ញុំនៅតូចគឺមានចម្បោមានច្រើនតែឥឡូវគឺខ្សត់ខ្សោយអត់មានទេហើយពុកម៉ែគាត់ចង់ហូបផ្កាជ្រក់ផ្កាថ្ងាន់នេះចឹងទៅក៏កូននឹងទៅបេះឲ្យចឹងទៅហ្នឹងហើយបេះសុទ្ធទៀតបានច្រើនណាផ្កាថ្ងាន់ហ្នឹងប្រហែលជា20ឆ្មែងហ្នឹងអត់មានច្រើនទេហ្នឹងហើយអស់លីងតែម្ដងការថ្ងាន់ចឹងទៅគឺយើងបេះហើយនេះគឺពេលដែលបេះការថ្ងាន់ហើយក៏ធ្វើដំណើរត្រឡប់មកផ្ទះវិញនេះខ្ញុំបាទគឺពេលល្ងាចរៀងថ្ងៃចិត្តលិចហើយគឺវាស្រែដែលយើងច្រូតរួចរាល់ហើយហ្នឹងទៅគឺយើងដើរត្រឡប់មកផ្ទះវិញដោយសារអីខ្ញុំអត់មានរោងសកម្មភាពរោងដើរទៀតគឺខ្ញុំមានតែថតវីដេអូបែបផ្ទះដើម្បីដាក់ចូលចែកជូនបងប្អូនមើលចឹងទៅហើយនេះគឺពុះចង្កែបឆ្កែនេះទៅរត់ទៅមើលចឹងទៅគឺធ្វើដំណើរដើរទៅផ្ទះវិញដីវាស្រែអត់មានភ្លៀងមានអីទេគឺហុយចលោមតែម្ដងបើដើរតាមផ្លូវវិញហុយទ្រុបហ្នឹងហើយចឹងទេគឺមានតែប៉ុណ្្នឹងទេដើម្បីចែកជូនបងប្អូនកុំឲ្យឆ្ងាត់បងប្អូនគេលោកឆ្ងាត់តែអត់ឃើញចឹងគឺមានតែប៉ុណ្្នឹងទេសូមអរគុណចំពោះបងប្អូនទាំងអស់គ្នាដែលទស្សនាតាំងពីដើមរហូតបញ្ចប់នៃវីដេអូបាយបាយជួបគ្នានៅវីដេអូក្រោយជាបន្តទៀតសូមអរគុណច្រើន